តោះយើងមិនអីគ្នាយើងតោះឥឡូវយើងមើលនៅលើ homework ណាដោយសារតែ like ជរវល់ like ចាំមើលរឿងតែធ្វើឲ្យមិញហ្នឹងអូខេតោះអញ្ចឹងលោកគ្រូបានដាក់លំហាត់មួយគឺ exchange rate ពីរៀលទៅដុល្លារណាអញ្ចឹងនេះគឺជាលំហាត់ដែលលោកគ្រូដាក់ឲ្យអញ្ចឹងខ្ញុំចាប់ផ្ដើមបំលែងវាជា file jar សិនបាទអូខេខ្ញុំបំលែង file jar រួចហើយណាតោះឥឡូវយើងរ៉ាន់ទាំងអស់គ្នាមកអញ្ចឹងសង្ឃឹមថាអ្នកទាំងអស់គ្នាធ្វើកើតហើយណាអូខេនេះគឺជា form របស់ខ្ញុំបានធ្វើណានេះអញ្ចឹងសង្ឃឹមថាអ្នកទាំងអស់គ្នាធ្វើការដែរណាព្រោះឯលំហាត់ហ្នឹងយើងវាស្រួលទេណាស្រួលទេគិតថាខ្ញុំក៏បង្ហាញតែបន្តិចតែប៉ុណ្ណឹងថាតើ form នឹងវាយ៉ាងម៉េចហ្នឹងណាអូខេតោះសកុន complete C ឲ្យមិត្តភ័ក្តិគ្នាយើងមើលផងណាថាតើ form ហ្នឹងវាត្រូវឬខុសត្រង់ណាអញ្ចឹងត្រង់កន្លែងនេះគឺឧទាហរណ៍ថាយើងដាក់មកចូលប៉ុន្តែបើយើងវាយអក្សរគឺអត់ចូលទេណាយើងវាយអក្សរអត់ចេញទេប៉ុន្តែបើយើងវាយជាលេខចេញណាហ្នឹងហើយមួយទៀតបើសិនជាយើងចុចប៊ូតុងនេះ clear ណាយើងចុចនេះ close បិទ form តែយើងអត់ទាន់ចុចទេណាហើយមួយទៀតពេលយើងអត់ទាន់មានទិន្នន័យនៅក្នុងហ្នឹងពេលយើងចុច exchange មកចេញ message មកហ្នឹងឃើញទេគេថា please enter amount exchange rate រៀលនេះមានន័យថា amount រៀលមួយនេះណាពេលបញ្ចូលហ្នឹងពេលអត់មានទិន្នន័យពេលចុចលើនឹងមកវា load message នឹងមកយើងហើយមួយទៀតបើសិនយើងបញ្ចូលទិន្នន័យហើយឧទាហរណ៍ខ្ញុំដាក់ 20000 រៀល20000 រៀលពេលយើងចុច exchange វាឲ្យយើងបញ្ចូលនេះបញ្ចូលមួយទៀតគឺ exchange rate នេះ please enter exchange rate បើយើងអត់បញ្ចូលទេគឺវាអត់ទៅឲ្យ cursor នៅលើនឹងគេ cursor ក្នុងនឹងណាពេលយើងចុចលើនឹងមកអូខេ cursor នៅក្នុងនឹងហ្នឹងតើមកឥឡូវយើងបញ្ចូល exchange rate ប្រហែល 4000 ណា exchange rate 4000អញ្ចឹងពេលយើងចុច exchange rate មកវានឹងឃើញតម្លៃហើយគេណា20000 រៀលស្មើនឹង$5ដោយសារតម្លៃ exchange rate យើងគឺ 4000 ណាឥឡូវយើង clear all ឥឡូវយើងបញ្ចូលពេលយើង clear all គឺ cursor លោតមកកាន់នេះ amount រៀលនេះឃើញទេ set focus របស់វាណាដាក់ focus មកហើយមួយទៀតឧទាហរណ៍ថាយើងវាយប្រហែល 12000 រៀលបន្ទាប់មកយើង exchange rate ម្ដងទៀតយកឲ្យសំទោសឧទាហរណ៍យើងបានវាយលើទេយើងវាយក្រោម 4000 រៀលអញ្ចឹងពេលយើងចុច exchange rate វាឲ្យយើងបញ្ចូលឲ្យគេនេះ please enter amount exchange rate រៀលនេះ amount លើឃើញទេពេលយើងបញ្ចូលខុសអញ្ចឹងវាឲ្យយើងបញ្ចូលខាងលើណាអញ្ចឹងពេលយើង close មកវានឹង load cursor នៅកន្លែងនឹងតែម្ដងគេនឹងឃើញ load cursor លើហ្នឹងអញ្ចឹងវាយចូលមកឧទាហរណ៍ថាយើងដូរប្រហែល 12000 ណា 2000 រៀលអញ្ចឹង exchange មកឃើញតម្លៃ$3ណា 12000 រៀលដូរមកឃើញ$3ឃើញទេអញ្ចឹងអានេះ clear អញ្ចឹងពេល clear មក cursor ស្ថិតលើនឹងអូខេមានតែប៉ុណ្្នឹងណាអញ្ចឹងខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នាអាចធ្វើការហើយណាអូខេសកុន complete share វីដេអូនេះឲ្យគ្នាយើងមើលផងណាអូខេណាខ្ញុំមានតែប៉ុណ្្នឹងទេដោយសារនេះយប់ជ្រៅហើយណាអញ្ចឹងប្រហែលជាយប់ជ្រៅហើយចូលសុំចូលដេកទីសិនហើយរហត់ហើយណា